លោកពូដឹងច្បាស់ខ្លាំងម្លេះលោកពូជំនាញយកខ្មុំនេះចូលប្រហែលឆ្នាំហើយ ជំនាញយកខ្មុំនេះ40ឆ្នាំ 40ឆ្នាំ 40ឆ្នាំ បងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនឹងទៅជួបលោកពូដែលគាត់មានជំនាញក្នុងការយកខ្មុំណាខ្មុំព្រៃជាង40ឆ្នាំហើយហើយថ្ងៃហ្នឹងដឹងត្រូវប្រហែលតនិចទេឥឡូវមកសួរបងអីអ្នកយួរអ្នកយួរយួរខ្មុំមិនត្រូវប្រហែលតនិចបង អូចង់20តនិចទេចែអើយតិចណាស់តិចមុខហើយតិចខ្នងណាសោះ អឺតិចងាប់ហើយទៅជាមួយអ្នកជំនាញមិនបានឲ្យខ្មុំតិចចឹងបង ខ្ញុំនេះខ្ញុំគាត់ថាអត់អីទេនៅក្បែរខ្ញុំកាន់កាមេរ៉ាចាំថតហ៎ ចា៎ ចាំថតសកម្មភាពគាត់ទៅមានអីមកលេងរោមរោមខ្ញុំដំបូងរោមខ្ញុំថាមានអារម្មណ៍ថាភ័យផងសប្បាយផង អីត្រូវ20តនិច20តិច ភ័យរត់រត់រត់រកផ្លូវចេញអត់អត់អត់ឃើញវា ចឹង វាព្រៃស្ដុកខ្លាំងពេកហ៎ ឥឡូវទៅជួបលោកពូអានេះខ្មុំហ៎ខ្មុំអូធំខ្លាំងនេះហៅខ្មុំអីគេបង មុំ ខ្មុំធំ មុំធំ ខ្មុំ ខ្មុំទាំងអេ ខ្មុំចង្អេជាទូទៅខ្មុំប្រភេទអីគេដែលឆ្ងាញ់ជាងគេលោកពូ ប្រភេទខ្មុំធំហ្នឹង ខ្មុំធំហ្នឹងឆ្ងាញ់ ឆ្ងាញ់ ឆ្ងាញ់ត្រង់ដោយសារអីគេទឹកដូងវាផ្អែមឆ្ងាញ់មែន ចង់ថាគេយកទៅផ្សំគ្រឿងអឺគេមានបច្ចេកទេសផ្សំគ្រឿងអញ្ចឹងគេអាំង អូអញ្ចឹងមកថាវាមានទឹកដូងច្រើនជាងប្រភេទអាខ្មុំភ្លឹកខ្មុំអីហ្នឹង បាទបាទបាទមានច្រើន អូហើយក៏ពិបាករកដែរពិបាករកអត់លោកពូខ្មុំប្រភេទអឺអាចអេហ្នឹង ពិបាកពិបាករនណា ពិបាករកតើតែចូលក្នុងព្រៃជ្រៅជ្រៅលោកពូណោះ មុននឹងយើងចូលព្រៃតើតែយើងដើររកផ្កា ដើររកផ្កាហ៎រកបែបម៉េចវិញ រកផ្កាដើម្បីរកមេខ្មុំវាដើរក្រេបផ្កា ហើយជាប្រភេទផ្កាបែបម៉េចក៏ដោយ បាទបែបផ្កាឆ្មៅ ផ្កាស្មៅ ឈើ អេ ដូចជាផ្កាម្រះព្រៅហើយដូចជាផ្កាប្រក្រាប អូ វាក្រេបមានម៉ោងវាដែលវាត្រូវក្រេប មានម៉ោងទៀតជាទូទៅ មានម៉ោង វាក្រេបម៉ោងណាទៅមកលោកពូ អឺរបៀបផ្កាប្រក្រាបយើងចាប់ពីម៉ោង6ដល់ម៉ោង8 ម៉ោង6ទៅម៉ោង8 របៀបផ្កាម្រះព្រៅយើងម៉ោង11ទៅដល់ម៉ោង12 11ដល់12 11 12 ជុំលោកពូដឹងច្បាស់ខ្លាំងម្លេះលោកពូជំនាញយកខ្មុំនេះចូលប្រហែលឆ្នាំហើយ ជំនាញយកខ្មុំនេះ40ឆ្នាំ 40ឆ្នាំ 40ឆ្នាំ អឺ រៀនយកខ្មុំដំបូងថ្ងៃណាក៏ថ្ងៃខ្មុំតិចខ្យល់ចាប់ ហើយលោកពូនៅតា ទម្រាំបានជំនាញ អូមិនងាយទេលោកពូណោះទម្រាំតែបានជំនាញយកខ្មុំនេះ ទម្រាំបានជំនាញមិនងាយទេយូរឆ្នាំណាស់បានជំនាញ អូហើយតាំងពីក្មេងមកគឺលោកពូអឺបានថា យកតែខ្មុំរហូត យកតែខ្មុំរហូត ពីប្រាំងតលភាសាពីភាសាតប្រាំង អូជាទូទៅសបោខែណាដែលខ្មុំអឺល្អជាងគេលោកពូសំដាក់អូ អឺខ្មុំជាទូទៅល្អអឺខែយើងពាក់កណ្ដាលខែ3ខែ4ខែ5 ខែ3ខែ រហូតទៅដល់ខែ6 រហូតដល់ខែ6ខ្មុំសបោហើយឆ្ងាញ់ សម្បូរហើយឆ្ងាញ់ អូ អឺទឹកវាខាប់ល្អ ទឹកវាខាប់ល្អ នៅអំឡុងខែ3ខែ4ខែ5 ខែ3ខែ4ខែ5អញ្ចឹងអ្នកដែលគាត់ចូលចិត្តញ៉ាំខ្មុំចាំចាំចាំទុកព្រោះលោកពូមានជំនាញរហូតដល់40ឆ្នាំ ហើយ ក្នុងការយក ខ្មុំវាឆ្ងាញ់បំផុតត្រូវឆ្នាំបំផុតខែ ហេ 4ខែ4វាត្រូវនឹងអាគេហៅថាខែចែក ខែចែកត្រូវ ខែចែកចូលឆ្នាំដល់អារដូវហ្នឹងអាខែហ្នឹងទឹកល្វីង អូ ទឹកល្វីងច្បូរទៅដោយអាផ្កាឈើធម្មជាតិព្រៃភ្នំ ផ្កាអូអញ្ចឹងក្នុងខែ4គឺបែរថាខ្មុំហ្នឹងគឺត្រូវថ្នាំ ត្រូវឆ្នាំ ហើយវាល្វីងទឹកវាអត់ឆ្ងាញ់ ទឹកល្វីង ទឹកល្វីងអត់ ទឹក ឆ្ងាញ់ ល្វីងគេនិយមអ่าគេនិយមប្រើអាអាទឹកល្វីងហ្នឹងភាកច្រើនទូទៅ គេប្រើដើម្បីអីលោកពូ វាត្រូវឆ្នាំ ធ្វើជាថ្នាំវិញ ហ្នឹងហើយយើងហូបទៅវាអាវាមានរសជាតិល្វីងដូចជាអាទឹកឃ្មុំហ្នឹងវាផ្សំពីវីតាមីនអឺ វីតាមីន អឺផ្កាផ្កាឈើ អូ ឆ្នាំឆ្នាំក្អូបក្អូបដូចរបៀបដូចថាអឺផ្កាឈើនៅយើងតំបន់ព្រៃភ្នំវាច្បូរទៅដោយផ្កាឆ្នាំ បងប្អូននេះខ្មុំសើលោកពូរកបានណាណាលោកពូអាហ្នឹងលក់តម្លៃមិនទៅក្នុងក្នុងក្នុងមួយហ្នឹង ឃ្មុំហ្នឹង1គីឡូ65តម្លៃវា65ហ្នឹង 65000ក្នុង1គីឡូ 1គីឡូ ទាំងទឹកទាំងអឺ អ ចុ ត់ទឹកទេតាកូន ទឹកទឹក តែ កូនទេ អញ្ចឹង អូហើយក្នុងមួយថ្ងៃរកបានប្រហែលខ្មុំទៅលោកពូ វាអត់ទៀងអាស្រ័យតែលើយើងជិះម៉ូតូឆ្វែងរកផ្កាអញ្ចឹងតែឃើញមេអញ្ចឹងវាអាស្រ័យតែលើអាវាមានមេតិចឬមួយក៏មេច្រើនអញ្ចឹងទៅ អូអញ្ចឹងជំហានដំបូងគឺយើងស្វែងរកផ្កា ឆ្វែងរកផ្កា បន្ទាប់មកបានយើងឲ្យឃើញមេហើយបានដឹងថាអូនៅតំបន់ហ្នឹងដឹងតែមានខ្មុំហើយ តែវាស៊ីផ្កាហើយវាហើទៅ អូ អញ្ចឹងយើងសង្កេតតែពេលវាអ វាអឺបឺតផ្កាទៅវាឆ្អែតឬមួយវាពំលំអងពេញដៃពេញជើងអញ្ចឹងទៅដល់អាពេលវាមុននឹងវាចេញទៅសបុកវាវាត្រូវជូតដៃជូតជើងចំលៀងដៃចំលៀងជើងហើយវាចាប់ដើមហើទៅអញ្ចឹងហើទៅអញ្ចឹងតែឃើញវាហើទៅអញ្ចឹងយើងទៅអញ្ចឹង អូ ទៅតាមទៅមុននឹងក្រោយឃើញហើយ អូ ចិត្តឆ្ងាយយើងអត់អត់និយាយ អូខ្ញុំតំដឹង 99%ត្រូវតែឃើញខ្មុំ ខ្ញុំតំតែដឹងទៅដល់ជួលពូដែលគាត់មានជំនាញរហូតដល់40ឆ្នាំខ្ញុំតំដឹងណារបៀបក្នុងការតាមដានមើលខ្មុំនៅតាណាអីតាណាមើលពីលំអងផ្កាហើយវាមានរដូវមានអីអូល្អខ្លាំងមែនតើលពូដល់ពេលខ្ញុំសម្ភារលពូប្រកាសជាមានអ្នកដែលគាត់តាមចង់ទិញតែខ្មុំឯព្រោះនេះគឺខ្មុំព្រៃសុតសុត100%មិនមែនចេះតែយកមកពីណាពីណីទេណាលពូណោះ បាទបាទ ចាអញ្ចឹងចង់បានតែខ្មុំនឹងគេអាចតាក់ទងទិញតាមរយៈលពូបានទេ បានតាមរយៈលេខទូរស័ព្ទ096 54លេខ30098 អឺលពូឈ្មោះអីដែរ លេខ Telegram ឈ្មោះខេន លពូខេន បាទ ចាលពូ ភាគ ខេន ច្រើនគេហៅអាតាខ្មុំតាខ្មុំ តាខ្មុំ ដូចខាងនៅស្រុកកកយើងគេហៅតាខ្មុំ តាខ្មុំ